គណៈបក្សសង្គ្រោះជាតិនឹងបង្កើតគេហទំព័រឬក៏ទំព័រ Facebook មួយរបស់ Facebook ហៅថាយុទ្ធនាការដៃស្អាតដើម្បីផ្សព្វផ្សាយសារពាក្យការការបោះឆ្នោតអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកអេងឆៃអៀងថ្លែងនៅមុខអ្នកតវ៉ាប្រមាណជាង500នាក់នៅឯទីក្រុងញូវយ៉កកាលពីថ្ងៃទី16ខែមិថុនាថាការបោះឆ្នោតខាងមុខនេះគ្មានទេភាពសេរីត្រឹមត្រូវនិងយុត្តិធម៌ម្យ៉ាងគណៈបក្សសង្គ្រោះជាតិត្រូវបានគេផាត់ចោលចេញពីឆាកនយោបាយដោយសារតែបកកាន់អំណាចលោកបញ្ជាក់ថាទំព័រ Facebook ថ្មីនេះមានសារៈសំខាន់ខ្លាំងណាស់សម្រាប់អ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិចឹងសូមបងប្អូនទាំងអស់គ្នាចូលឡាយផេកនឹងបងប្អូនទៅឃើញហើយផេកយុទ្ធនាការមរៀងដៃស្អាតថ្ងៃ29ខែកក្កដាសូមបងប្អូនជួយឡាយបងប្អូនជួយแชร์បងប្អូនយើងនៅក្នុងប្រទេសគាត់អត់អាចแชร์បានទេកណាសាគេនឹងចាត់ប្រកាន់ថាស្អីគាត់យុះយងឯងប៉ុន្តែបងប្អូនខ្មែរនៅឯសហរដ្ឋអាមេរិកនៅកាដានៅឯនេះសមុទ្រអាចแชร์បានឡាយបានហើយធ្វើម៉េចឲ្យពេកនឹងចេះតែផុសឃើញរាល់ថ្ងៃហើយដើម្បីឲ្យពេកនឹងឃើញជាប្រចាំគឺយើងមានវិធី2បងប្អូនបងប្អូននៅទីនេះដឹងហើយទី1គឺយើងแชร์ចេញទី2យើងចូលទៅខមមិនកណាខមមិនអត្តបទណាមួយនៅក្នុងពេកនឹងវាត្រូវលោតមកចិត្តនេះចា៎ចិត្តចឹងសូមបងប្អូនចូលរួមទៅធ្វើម៉េចឲ្យសកម្មភាពពេករបស់យើងនឹងគឺខ្លះខ្លាបាទលោកអេងឆៃអៀងបន្តទៀតថាអំណាចផ្ដាច់ការយកឈ្នះបាននៅពេលអ្នកនិយមប្រជាធិបតេយ្យនាំគ្នាខ្លាចលោកប្រដូចអ្នកផ្ដាច់ការទៅនឹងខ្មោចឡងលោកថានៅពេលដែលមនុស្សច្រើនរួមគ្នានោះខ្មោចឡើងហ៊ានឡងហើយលោកបន្តទៀតថាខ្មោចឡងតែអ្នកខ្លាចបើអ្នកមិនខ្លាចខ្មោចមិនឡងទេលោកក៏បានស្នើឲ្យប្រជាពលរដ្ឋខ្មែរនៅឯនាយសមុទ្របន្តទូរស័ព្ទប្រាប់ទៅបងប្អូននៅឯស្រុកខ្មែរកុំឲ្យទៅបោះឆ្នោតនាថ្ងៃទី29ខែកក្កដាឆ្នាំ2018នេះឲ្យសោះបាទលោកនាយជទីមេត្រីមន្ត្រីនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានឯណោះចាត់ទុករបាយការណ៍របស់អង្គការបណ្ដាញអាស៊ានដើម្បីការបោះឆ្នោតដោយសេរីឬហៅថា Unfair ថាជារបាយការណ៍មិនឆ្លោះបញ្ចាំងពីការពិតនៅកម្ពុជា Unfair ថាការបោះឆ្នោតនៅកម្ពុជានៅថ្ងៃទី29ខែកក្កដាខាងមុខនេះគឺជាការបោះឆ្នោតមិនសេរីមិនត្រឹមត្រូវហើយក៏មិនយុត្តិធម៌ដែរក៏ប៉ុន្តែលោកផៃស៊ីផានមានប្រសាសន៍នៅថ្ងៃទី18ខែមិថុនានេះថាកម្ពុជាជាប្រទេសគោរពច្បាប់និងរៀបចំការបោះឆ្នោតគោរពតាមគោលការណ៍ប្រជាធិបតេយ្យអង្គការ Unfrail បានចេញរបាយការណ៍កម្រាស់15ទំព័រកាលពីថ្ងៃទី15ខែមិថុនាវាយតម្លៃថាការបោះឆ្នោតនៅកម្ពុជាគ្មានភាពយុត្តិធម៌និងសេរីនោះទេដោយសារតែរបាយការណ៍នេះបានលើកពីចំណុច4សំខាន់គឺសិទ្ធិរបស់ប្រជាពលរដ្ឋជាមូលដ្ឋានសិទ្ធិនយោបាយរងការគំរាមកំហែងនិងរដ្ឋបិទសារព័ត៌មានឯករាជ្យនឹងក៏រងការធ្វើទុកបុកម្នេញហើយការបង្កើតប្រព័ន្ធរោងចក្រផលិតព័ត៌មានคล้ายๆដើម្បីផ្សព្វផ្សាយព័ត៌មានក៏មានច្រើនដើម្បីបំពល់បរិយាកាសធ្វើឲ្យប្រជាពលរដ្ឋភ័ន្តច្រឡំការគម្រាមកំហែងអ្នកបោះឆ្នោតដែលមិនគួរធ្វើក៏កើតមានឡើងការប្រកួតប្រជែងមិនស្មើភាពគ្នាដោយឥទ្ធិពលបកកាន់អំណាចនិងការកាន់ជើងតែបកម្ខាងជាពិសេសកជបដែលធ្វើឲ្យពលរដ្ឋបាត់បង់សិទ្ធិនិងជំនឿទៅលើការរៀបចំការបោះឆ្នោតខាងមុខនោះរបាយការណ៍ដដែលបន្តថាបើទោះបីជាមានការអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិចូលរួមនៅពេលនេះឧបមាក៏មិនអាចប្រកាសថាការបោះឆ្នោតនោះមានភាពសេរីត្រឹមត្រូវនឹងយុត្តិធម៌នោះដែរព្រោះកត្តាដែលធ្វើឲ្យការបោះឆ្នោតមានភាពសេរីត្រឹមត្រូវនឹងយុត្តិធម៌មិនចំណោះតែទៅលើការមានវត្តមានគណៈបក្សប្រឆាំងមួយមុខនោះឡើយតើលោកអ្នកនាងទៅចូលរួមការបោះឆ្នោតជាតិនៅថ្ងៃទី29ខែកក្កដានេះដែរឬទេខ្ញុំមិនទៅបោះឆ្នោតទេសម្រាប់អាណត្តិនេះនេះជាសិទ្ធិរបស់ខ្ញុំតើហេតុអ្វីបានជាលោកអ្នកមិនទៅបោះឆ្នោតគឺដោយសារតែការបោះឆ្នោតនេះគឺអយុត្តិធម៌បំផុតបាទជាការរៀបចំមិនសមស្របសោះតែម្ដងមកហើយពិសេសមួយទៀតគឺអត់មានគណៈបកណាដែលខ្ញុំត្រូវបោះឲ្យពីព្រោះគណៈបកដែលខ្ញុំគិតថាអាចនឹងផ្លាស់ប្ដូរប្រទេសខ្មែរយើងបានបែរជាអត់មានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតអញ្ចឹងសួរថាតើខ្ញុំត្រូវបោះឆ្នោតឲ្យគណៈបកណាបើបោះឲ្យគណៈបកតូចតាចតំកើតពីម្សិលមួយថ្ងៃនោះវាអត់ទៅរួចទេបាទទៅរួចអញ្ចឹងវាស្ដាយកម្លាំងរបស់ខ្ញុំពីព្រោះខ្ញុំត្រូវបោះឆ្នោតនៅតាមខេត្តខ្ញុំត្រូវចំណាយលុយបោះខ្ញុំជិះម៉ូតូជិះឡានទៅខេត្តរបស់ខ្ញុំហូបចុករយៈពេល2ថ្ងៃ3ថ្ងៃទាំងថ្ងៃត្រឡប់មកវិញអញ្ចឹងវាអត់មានប្រយោជន៍អីសម្រាប់ខ្ញុំអញ្ចឹងវាស្ដាយកម្លាំងរបស់ខ្ញុំអញ្ចឹងខ្ញុំសុខចិត្តនៅផ្ទះ
អត់បោះឆ្នោតទេបាទអត់ទៅទេបាទលោកអ្នកនាងជាទីមេត្រីព័ត៌មានដាច់ដោយឡែកមួយទៀតគឺសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះមេដាសម្ដេចព្រះបរមនាថនរោត្តមសីហនុព្រះមហាក្សត្រខ្មែរនៅថ្ងៃច័ន្ទទី18ខែមិថុនានេះមានប្រជជនគម្រប់ខួប82យាងចូល83ព្រះវស្សាហើយស្ថាប័នរដ្ឋស្ថាប័នអង្គការសង្គមស៊ីវិលមួយចំនួនបានឆ្លៀតឱកាសនេះផ្ញើសារជូនពរសូមឲ្យត្រង់មានប្រិយសុខភាពល្អមាំមួនមានប្រជជនមាយុយឺនយូរតរៀងទៅទៅមុខទៀតបាទនៅក្នុងឱកាសនេះដែរលោកនាយរដ្ឋមន្ត្រីហ៊ុនសែនក៏បានផ្ញើសារលិខិតថ្វាយប្រពរនៅក្នុងឱកាសនេះក្នុងសារលិខិតថ្វាយប្រពរកាលពីថ្ងៃទី11ខែមិថុនាលោកហ៊ុនសែនបានសរសេរថានៅក្នុងព្រះរាជពិធីចម្រើនប្រជជន82យាងចូល83ព្រះវស្សានេះក្រុមគ្រួសារលោកសូមថ្វាយជាអលរឹកនៅកតញ្ញូកតាវេទិតាធរដ៏ជ្រាលជ្រៅដល់លោកម៉ែជាទីគោរពសក្ការៈដែលជានិច្ចកាលទ្រង់តែងតែបំពេញព្រះរាជពោជនីយកម្មសន្សំកុសលប្រោះព្រះរាជទានដល់ជនរួមជាតិរបស់ព្រះអង្គប្រកបដោយព្រះចារតីជ្រះថ្លាសម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុមានព្រះនាមដើមថាប៉ូលមូនីកអ៊ីស៊ីគឺម្ដាយទ្រង់ឈ្មោះលោកស្រីប៉ំពៀងនិងបិតាឈ្មោះលោកហ្សង់ហ្វ្រង់ស្វ័រអ៊ីស៊ីជនជាតិបារាំងដើមកំណើតអ៊ីតាលីធ្វើការជាប្រធានធនាគារមន្ទីរចងការភូមិបាលនៃក្រុងព្រៃនគរប្រទេសវៀតណាមព្រះអង្គបានត្រូវជ្រើសរើសជាអ្នកមនាងរបស់ព្រះករុណាព្រះបាទនរោត្តមសីហនុនៅថ្ងៃទីនៅខែមេសាឆ្នាំ1952ហើយមានបុត្រចំនួន2ព្រះអង្គគឺព្រះករុណាព្រះបាទបរមនាថនរោត្តមសីហមុនីនិងសម្តេចនរោត្តមនរិន្ទ្រពង្សសម្តេចនរោត្តមនរិន្ទ្រពង្សបានសោយទិវង្គតកាលពីឆ្នាំ2003ដោយប្រោគាពាធសម្តេចម៉ែទ្រង់បានទទួលក្រមងារជាសម្តេចព្រះអគ្គមហាសិជាព្រះមហេសីនរោត្តមមុនីនាថសីហនុនៅឆ្នាំ1996ទទួលបរមងារជាសម្តេចព្រះរាជអគ្គមហេសីកាលពីថ្ងៃទី29ខែតុលាឆ្នាំ2004បានលោកនាងជាទីមេត្រីជំវិញខ្សែរាជវង្សនេះដែរអ្នកនាំពាក្យគណៈបកហ្វុនស៊ិនប៉ិចលោកញ៉េប៊ុនជិនបានមានប្រសាសន៍នៅរសៀលថ្ងៃទី18ខែមិថុនាថាសម្តេចព្រះនរោត្តមរណរិទ្ធត្រូវបានបញ្ជូនទៅព្យាបាលនៅឯប្រទេសថៃហើយកាលពីព្រឹកថ្ងៃទី18ខែមិថុនាដោយសារតែសមាជិកគណៈបកចង់ឲ្យរបួសព្រះអង្គបានធូរស្រាលឆាប់រហ័សទោះជាយ៉ាងណាលោកញ៉េប៊ុនជិនទទូចឲ្យសមត្ថកិច្ចបើកការស៊ើបអង្កេតលើករណីគ្រោះថ្នាក់ចរាចរណ៍ឲ្យបានស៊ីជម្រៅដើម្បីរកយុត្តិធម៌ដល់សម្ដេចក្រមព្រះនិងជនរងគ្រោះលោកញ៉េប៊ុនជិនបន្តថាចំពោះសពអ្នកមនាងអុកផាឡាវិញក៏បានបង្កើតឲ្យមានជាគណៈកម្មការបុណ្យសពមួយដើម្បីធ្វើបុណ្យនេះនៅឯវត្តបទុមវតីចាប់ពីថ្ងៃទី18រហូតដល់ថ្ងៃទី20ខែមិថុនាហើយនឹងបូជាសពនៅព្រឹកថ្ងៃទី20ខែមិថុនាតែម្ដងលោកញ៉េប៊ុនជិនអះអាងទៀតថារហូតមកដល់ពេលនេះមិនទាន់មានស្ថាប័នណាមួយចូលលុយដើម្បីធ្វើបុណ្យនៅឡើយទេអ្នកមនាងអុផាឡាទទួលអនិច្ចកម្មនៅថ្ងៃត្រង់ម៉ោង12ក្រោយពីគ្រោះថ្នាក់ចរាចរណ៍នៅឯស្រុកព្រៃនប់ខេត្តប្រស័យអនុកាលពីព្រឹកថ្ងៃទី17ខែមិថុនាគឺបន្ទាប់ពីបញ្ជូនទៅសង្គ្រោះបន្ទាន់នៅឯមន្ទីរពេទ្យខេត្តប្រស័យអនុរួចមកបានលោកអ្នកនាងជាទីមេត្រីមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សរិះគន់តឡាការខេត្តរតនគិរីដែលបានដោះលែងជនជាតិវៀតណាមម្នាក់ដែលល្បីខាងជួញដូរឈើខុសច្បាប់ឆ្លងដែនទៅលក់នៅប្រទេសវៀតណាមការដោះលែងនេះគឺធ្វើឡើងកាលពីថ្ងៃទី17ខែមិថុនាម្សិលមិញក្រោយពីសមត្ថកិច្ចបានឃាត់ខ្លួនជនសង្ស័យនៅក្នុងស្រុកវើនសៃខេត្តរតនគិរីមន្ត្រីឃ្លាំមើលបរិស្ថាននៃសមាគមអាត់ហុកឲ្យដឹងថានៅថ្ងៃទី18មិថុនានេះគឺមន្ត្រីនគរបាលយុតិធម៌បានប្រឹងប្រែងបង្ក្រាបបទល្មើសព្រៃឈើនិងឃាត់ខ្លួនជនជាតិវៀតណាមបញ្ជូនទៅសាលាដំបងខេត្តរតនគិរីអនុវត្តច្បាប់ភ្ជាប់ភ័ស្តុតាងដាក់បន្ទុកមានគំនរឈើជាច្រើនម៉ែត្រគីបនិងរូបភាពជនជាតិវៀតណាមរូបនោះឈរលើគំនរឈើក៏ប៉ុន្តែបែរជាចក្រមនៃសាលាដំបងខេត្តនេះសម្រេចដោះលែងជនសង្ស័យនេះទៅវិញមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍នៃសមាគមអាត់ហុកលោកប៉ែនប៊ូណាអះអាងថាពលរដ្ឋនិងសង្គមស៊ីវិលនៅតែមិនស្ងប់អារម្មណ៍នោះទេនៅគ្រាដែលតុលាការខេត្តរតនគិរីនេះដោះលែងជនជាតិវៀតណាមដែលល្បីខាងជួញឈើខុសច្បាប់នៅក្នុងទឹកដីកម្ពុជាលោកសង្ស័យថាករណីនេះទំនងជាមានអ្នកធំមានអំណាចនៅពីក្រោយខ្នងជនជាតិវៀតណាមរូបនេះហើយឬក៏អាចទទួលប្រយោជន៍អ្វីមួយអ្នកនាំពាក្យសាលាដំបងខេត្តរតនគិរីលោកកែពិសិដ្ឋ
ប្រាប់អាស៊ីសេរីថាលោកមិនអាចបញ្ជាក់លម្អិតពីហេតុផលករណីនេះបានទេព្រោះចៅក្រមស៊ើបសួរមានឆន្ទានុសិទ្ធិឃុំខ្លួនឬមិនឃុំខ្លួនជនសង្ស័យដោយផ្អែកទៅលើបញ្ហាមិនស៊ីសង្វាក់នឹងបទចោទនិងភ័ស្តុតាងជាក់ស្ដែងទោះជាយ៉ាងនេះក្តីលោកបញ្ជាក់ថាតំណាងអัยការអមសាលាដំបងខេត្តសម្រេចប្តឹងជំទាស់ការមិនឃុំខ្លួនជនសង្ស័យដែលជាជនជាតិវៀតណាមនោះរួចទៅហើយកាលពីថ្ងៃទី14ខែមិថុនាសមត្ថកិច្ចខេត្តរតនគិរីបានឃាត់ខ្លួនបុរសជនជាតិវៀតណាមម្នាក់ឈ្មោះថាផាមថេគឿងវ័យ41ឆ្នាំកំពុងឈរត្រួតពិនិត្យលើឈើនៅក្នុងចំការស្វាយចន្ទីមាត់ទន្លេសេសានស្ថិតនៅក្នុងភូមិប៉ុងលើឃុំប៉ុងស្រុកវើនសៃជនសង្ស័យរូបនោះមានស្រុកកំណើតនៅឯខេត្តហៃផុងប្រទេសវៀតណាមលោកប៉ែនបណ្ណាបញ្ជាក់ថាលោកនឹងដាក់ពាក្យបណ្ដឹងករណីនេះទៅឧត្តមក្រុមប្រឹក្សាអង្គចៅក្រមនិងក្រសួងយុត្តិធម៌ដើម្បីស្រាវជ្រាវពីហេតុផលនាំឲ្យមានការដោះលែងជនសង្ស័យរូបនេះមន្ត្រីអង្គការមិនមែនរដ្ឋាភិបាលព្រួយបារម្ភពីការអនុវត្តច្បាប់នៃប្រព័ន្ធយុត្តិធម៌នៅកម្ពុជាលើសំណុំរឿងឈ្មោះដោះស្លាយជនជាតិវៀតណាមជាប់ពាក់ព័ន្ធទៅនឹងការជួញដូរឈើប្រណិតដោយខុសច្បាប់ច្រើនឆ្នាំមកនេះពួកគេអះអាងថាបើតុលាការមិនអនុវត្តច្បាប់ទេករណីនេះឲ្យបានត្រឹមត្រូវនោះទេមានន័យថាតុលាការបានចូលរួមចំណែកបំផ្លាញធនធានធម្មជាតិនៅកម្ពុជាបាទលោកអ្នកនាងជាទីមេត្រីងាកមកទឹកដីសហរដ្ឋអាមេរិកនិងទីក្រុងតូក្យូប្រទេសជប៉ុនឯនេះវិញពលរដ្ឋខ្មែរនៅក្រៅប្រទេសនោះបានក្រោកឡើងតវ៉ាយ៉ាងច្រើនកុះកកាលពីថ្ងៃចុងសប្តាហ៍កន្លងទៅនេះការតស៊ូរបស់សហគមន៍ខ្មែរនៅអាមេរិកនិងកាណាដានិងបារីញូវយ៉កនិងក៏ដូចជានៅជប៉ុនកាលពីថ្ងៃទី16ខែមិថុនានិងថ្ងៃទី17គឺដើម្បីទាមទារឲ្យប្រទេសជប៉ុននិងសហរដ្ឋអាមេរិកសំទុះប្រទេសជប៉ុនគឺដកជំនួយការបោះឆ្នោតនិងគំទទួលស្គាល់លទ្ធផលបោះឆ្នោតដែលគ្មានគណៈបក្សសង្គ្រោះជាតិចូលរួមសូមលោកនាងទស្សនាទិដ្ឋភាពទូទៅនិងមតិចាប់អារម្មណ៍របស់អ្នកចូលរួមតវ៉ានៅក្នុងព្រឹត្តិការណ៍ទាំងនេះដូចតទៅអាខ្ញុំមកទីនេះដើម្បីទាមទារឲ្យរដ្ឋាភិបាលជប៉ុនកំឲ្យគ្រប់គ្រងហើយនឹងផ្ដល់ជំនួយទៅដល់រដ្ឋាភិបាលហ៊ុនសែននៅពេលបោះឆ្នោតខាងមុខនេះពីព្រោះប្រជាពលរដ្ឋខ្មែររងទុកច្រើនឆ្នាំហើយបើសិនណាតែរដ្ឋាភិបាលនៅតែផ្ដល់ជំនួយផ្ដល់ថវិកាទៅដល់រដ្ឋាភិបាលហ៊ុនសែនទៀតដោយសម្រាប់ប្រជាពលរដ្ឋខ្មែរមកប្រទេសអញ្ចឹងចា៎ហើយឆ្នៃសូមឲ្យរដ្ឋាភិបាលជប៉ុននឹងពិចារណាបើអត់ជប៉ុនចិនគេជួយលោកហ៊ុនសែនដែរហេតុអីបានជប៉ុនសំខាន់អើពីព្រោះចិនជួយដែរប៉ុន្តែគេជួយអត់ល្អជប៉ុនគេជួយដែរគេក្នុងការមានលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសហើយគាត់ក៏ជាដូចជាសមាជិកខាង United Nation ឬក៏អន្តរជាតិពីព្រោះប្រជាពលរដ្ឋជប៉ុនហ្នឹងក៏គេស្រឡាញ់លទ្ធិប្រជាធិបតេយ្យដែរចាសូមឲ្យប្រទេសជប៉ុនហ្នឹងមិនទទួលស្គាល់ការបោះឆ្នោតនៅប្រទេសកម្ពុជាដែលអត់មានគណៈបក្សសង្គ្រោះជាតិចូលរួមការបោះឆ្នោតចាអញ្ចឹងបើសិនជាលោកហ៊ុនសែនស្រាប់តែយល់សប្តិយ៉ាងម៉េចយប់ឡើងស្អាតឡើងដូរចិត្តឲ្យគណៈបក្សសង្គ្រោះជាតិចូលរួមស្អាតខាងស្អាតហ្នឹងយល់យ៉ាងម៉េចចាអាហ្នឹងបើសិនជាគាត់កែប្រែចិត្តអញ្ចឹងអាហ្នឹងប្រជាជនទាំងអស់ក៏គ្រប់គ្រងការបោះឆ្នោតដែរគិតថាគិតសង្គ្រោះជាតិមានពេលគ្រប់គ្រាន់ទេដោយសារចូលយឺតពេលជាងគេខ្ញុំថាដូចប្រហែលជាអត់ល្អអត់មានពេលគ្រប់គ្រាន់ទេព្រោះអីវាគៀបពេកហើយចាអញ្ចឹងបានន័យថាបើទោះជាជប៉ុនឬក៏ហ៊ុនសែនអនុញ្ញាតឲ្យជប៉ុនចូលឥឡូវហ្នឹងក៏មិនទាន់មានពេលគ្រប់គ្រាន់ទោះតែត្រូវការពេលវេលាចាពីព្រោះអីក៏ចូលនៅកោចបក៏ត្រូវការដូចដើមវិញដែរព្រោះអីកោចបឥឡូវអត់តាមខាងហ្នឹងចាក៏ចបចូលរួមតាមខាងអញ្ចឹងវាអត់មានដោយថាវាអត់មានការចូលរួមពីក៏ចបពីមុនដែលមានគណៈបកសង្គ្រោះជាតិហើយនឹងអាញាកដាលមួយទៀតហ៎ចាចាក្រប្រទេសគេអត់គ្រប់គ្រងរបបហ៊ុនសែននិងរដ្ឋាភិបាលមិនស្របច្បាប់អញ្ចឹងមាននៅតែជប៉ុនទេដែលគាត់អត់ដឹងពីហេតុការណ៍ហ្នឹងគាត់ទៅលុកដៃជួយហ៊ុនសែនសូអញ្ចឹងក្នុងថ្ងៃនេះដែលពួកយើងទាំងអស់គ្នាមកនេះដោយសារយើងមិនសប្បាយចិត្តនឹងទូតជប៉ុនបានយើងមកតវ៉ាជប៉ុនសូមកុំអោយគ្រប់គ្រងរបបហ៊ុនសែនជាដាច់ខាតហេតុអីបានជាមិនចូលចិត្តរបបនេះបាទមកពីរបបនេះរបបផ្ដាច់ការរបបជិះជន់ប្រជាពលរដ្ឋដេញអ្នកស្រុកមិនអោយមានបាបពីចំណាក់ពីផ្ទះធ្វើបាបដូចថាគ្មានច្បាប់គ្មានទម្លាប់ចង់អ្នកណាធ្វើអីតាមតក្បាលវាលតាមចិត្តហើយអ្នកមានតែប្រមាណ100ក្បាលអាអ្នកក្រនោះអស់មនកោហើយទី1ទឹកចិត្តបេះដូងរបស់ខ្ញុំទោះតលំបាកវេទនាយ៉ាងណាក៏ដោយបេះដូងខ្ញុំជាទៅលើពីពលខ្ញុំស្រឡាញ់ប្រជាពលរដ្ឋដោយឈាមរបស់ខ្ញុំក៏ដូចជាឈាមរបស់ប្រជាពលរដ្ឋអញ្ចឹងខ្ញុំចង់ឃើញរដ្ឋាភិបាលមួយដ៏ស្អាតខ្ញុំមិន
នចង់ឃើញកម្មករកសិករឃើញអ្នកសរអ្នកស្រែឃើញប្រជាពលរដ្ឋទៅធ្វើកញ្ចេះឲ្យគេទេដែលខ្ញុំខំមកដែលខ្ញុំចង់បដររដ្ឋាភិបាលរាល់ថ្ងៃនេះដោយសារខ្ញុំមិនចង់ឲ្យប្រជាពលរដ្ឋខ្ញុំទៅធ្វើកញ្ចេះគេតែប៉ុណ្ណឹងឯងដែលទឹកចិត្តរបស់ខ្ញុំប្រទេសជប៉ុនបានជួយនៅរដ្ឋាភិបាលកម្ពុជាក៏ដូចជាប្រជាជនកម្ពុជាយ៉ាងច្រើនដោយប្រទេសជប៉ុនយល់ថាជួយមករដ្ឋាភិបាលកម្ពុជាគឺជួយប្រជាពលរដ្ឋកម្ពុជាក៏ប៉ុន្តែដោយយើងទាំងអស់គ្នាដឹងស្នាប់ហើយការជួយរដ្ឋាភិបាលកម្ពុជានាបច្ចុប្បន្ននេះគឺបំផ្លាញលទ្ធិប្រជាធិបតេយ្យនៃកម្ពុជាហើយយើងក៏ដឹងថារដ្ឋាភិបាលលោកហ៊ុនសែនគឺជារដ្ឋាភិបាលមួយដែលពុំមានលទ្ធិប្រជាធិបតេយ្យពុំមានសេរីពហុបកដូច្នេះហើយសូមឲ្យជប៉ុនដកថយពីការជួយរបស់កម្ពុជាវិលមករកជួយរបបប្រជាធិបតេយ្យដោយពិតប្រាកដពលគឺមានការចូលរួមបោះឆ្នោតរបស់គណៈបកប្រឆាំងពលគឺគណៈបកសង្គ្រោះជាតិខ្ញុំជាប្រជាពលរដ្ឋម្នាក់ខ្ញុំចង់ឲ្យប្រទេសជប៉ុនគាត់ឈប់ជួយជំនួយមិនមែនស្អប់លោកហ៊ុនសែនទេប៉ុន្តែគ្រាន់តែចង់ឲ្យលោកហ៊ុនសែនគាត់ងាកមករកប្រជាធិបតេយ្យវិញហើយនឹងចរចាគ្នាដោយសន្តិភាពហើយដោយអហិង្សាបំផុតបាទជំនួយនេះគឺសំដៅទៅលើតែការបោះឆ្នោតទេឬក៏ជំនួយអ្វីផ្សេងទៀតដែរហ្មងខ្ញុំគិតថាជំនួយគាត់បានជួយដល់ប្រជាជនខ្មែរមិនមែនត្រឹមតែរដ្ឋាភិបាលទេដល់ប្រជាជនខ្មែរដែលគាត់ទើបតែងើបពីរបបកុម្មុយនីសដូច្នេះខ្ញុំចង់បានឲ្យរដ្ឋាភិបាលជប៉ុនគាត់ដាក់ពាក្យនិងបញ្ជាឲ្យហ៊ុនសែនគោរពនៅលទ្ធិប្រជាធិបតេយ្យហើយនឹងគោរពដល់23ដុល្លារដែលជាសន្ធិសញ្ញានៃទីក្រុងប៉ារីសបាទគោលបំណងដែលប្រជាពលរដ្ឋខ្មែរគេហៅថាព្រួយបារម្ភហើយកង្វល់ហើយចង់បានគឺចង់បានឲ្យមានគណៈបកប្រឆាំងមានកម្លាំងសហផែនឹងគណៈបកកណ្ដាលត្រឡប់ចូលរួមប្រកួតប្រជែងដោយសេរីនិងយុត្តិធម៌ឡើងវិញទី1គឺប្រជាពលរដ្ឋទាំងអស់នៅក្នុងប្រទេសនិងក្រៅប្រទេសចង់បានដូច្នោះហើយទី2បើសិនជាមិនអាចធ្វើទៅបានមិនអាចនាំពីបុគ្គលទាំងពីរក្រុមនឹងទៅជួបចរចាគ្នាឡើងវិញបានសូមកុំឲ្យជួយឧបត្ថម្ភថវិកាដល់ការបោះឆ្នោតនិងសូមកុំឲ្យទទួលស្គាល់លទ្ធផលការបោះឆ្នោតថ្ងៃទី29កក្កដា2018ខាងមុខបាទសំណួរចុងក្រោយប្រអងបើសិនជាជប៉ុនដាក់ទណ្ឌកម្មឬក៏មិនជួយដល់ប្រទេសកម្ពុជាអ្នកដែលរងគ្រោះមិនមែនលោកហ៊ុនសែនទេដែលលោកហ៊ុនសែនធ្លាប់លើកឡើងច្បាស់ហើយវាអាចប៉ះពាល់ដល់ប្រជាពលរដ្ឋតើប្រអងមានប្រតិកម្មយ៉ាងម៉េចដែរចំពោះរឿងនេះយើងទទួលស្គាល់ផលប៉ះពាល់ដល់អ្នកក្រីក្រដល់ប្រជាពលរដ្ឋប៉ុន្តែប្រជាពលរដ្ឋយើងរងទុក្ខបែបនេះជាយូរឆ្នាំមកហើយជាច្រើនទសវត្សរ៍មកហើយយើងអាចទ្រាំសូមអំពាវនាវដល់ប្រជាពលរដ្ឋទូទាំងប្រទេសសូមអត់ធ្មត់ហើយទ្រាំលំបាកមួយរយៈខ្លីបើសិនជាយើងអាចប្រឈមមុខយើងក្លាហានក្នុងការប្រឈមមុខក្នុងការគ្រោះថ្នាក់ទាំងអស់នេះយើងនឹងអាចទទួលបាននូវសិទ្ធិសេរីភាពនិងប្រជាធិបតេយ្យឡើងវិញហើយយើងអាចទទួលបាននូវជីវភាពប្រសើរឡើងវិញបើសិនជារដ្ឋបាលរដ្ឋាភិបាលមួយគោរពច្បាប់និងគោរពសិទ្ធិមនុស្សរបស់ជាតិនិងអន្តរជាតិសូមបងប្អូនទាំងអស់គ្នាកុំតបឆ្នោតពីព្រោះយើងតបឆ្នោតដោយយើងតកំត្រូវហ៊ុនសែនអញ្ចឹងសូមបងប្អូនកុំខ្លាចកុំភ័យមិនបាច់តបឆ្នោតទេយើងនាំអ្នកនៅផ្ទះឬមួយយើងទៅដើរកំសាន្តតែបន្តពីនេះបើសិនជាមានហេតុការណ៍ពេលដែលបោះឆ្នោតពេលខាងក្រោយនេះបើសិនជាហ៊ុនសែននៅតែបំពេញការបោះឆ្នោតនឹងយើងជាប្រជាពលរដ្ឋទាំងអស់គ្នាទោះនៅក្រៅទោះនៅក្នុងស្រុកក៏ដោយយើងត្រូវតែនាំគ្នាងើបឈរដើម្បីរកវិធីការយ៉ាងម៉េចមានផ្លូវអីមានតែផ្លូវបាតកម្មអញ្ចឹងមានស្អីធំអស់ជំរឿសរបស់យើងមានតែបាតកម្មអហិង្សាតែប៉ុណ្ណឹងដើម្បីរំដោះជាតិរបស់យើងអញ្ចឹងសូមបងប្អូនស្រឡាញ់ជាតិស្រឡាញ់ប្រជាពលរដ្ឋយើងត្រូវតែសាមគ្គីគ្នាដើម្បីរំដោះទឹកដោះទឹកដីយើងឲ្យផុតពីកញ្ញាំដៃរបស់ហ៊ុនសែនដែលកាន់អំណាចជាង30ឆ្នាំនេះហើយផ្ដាច់ការដែលមិនឲ្យប្រជាពលរដ្ឋចង់មានចង់បានរហូតដល់ថ្ងៃនេះអញ្ចឹងគ្មានអីក្រៅតែពីយើងរួបរួមគ្នាកុំចាញ់បោកខ្មាំងកុំជឿពាក្យញុះញង់ខ្មាំងមានតែយើងកុំទៅបោះឆ្នោត2018ខែ7ថ្ងៃ29នៅផ្ទះគេងស្អាតជាប់ស្អាតបាទនេះគឺជាព្រឹត្តិការណ៍និងមតិរបស់ពលរដ្ឋនៅឯបរិយាញូវយ៉ក
ឥឡូវងាកមកប្រជាពលរដ្ឋនៅឯប្រទេសជប៉ុនវិញប្រជាពលរដ្ឋខ្មែរដែលតវ៉ានៅប្រទេសជប៉ុននោះជាង 1,000 នាក់ឯណោះថាតើព្រឹត្តិការណ៍នឹងប្រព្រឹត្តទៅយ៉ាងដូចម្តេចសូមលោកនាងទស្សនាទស្សនៈរួមបន្តិចមុននឹងយើងសម្ភាសអ្នករៀបចំការតវ៉ានេះនៅក្រោយការចាក់បញ្ចាំងព្រឹត្តិការណ៍នេះតាមមកជួតា5ជួទេព្រោះផ្លូវដែលយើងដើរខ្ញុំតោះទៅឆ្លៃវិញវិញបាទលោកនាងជាទីមេត្រីឥឡូវនេះដោយសារតែព្រឹត្តិការណ៍នេះបានប្រព្រឹត្តរួចទៅហើយនៅឡើយតែដំណោះស្រាយហើយនឹងញាត់ដែលខាងអ្នករៀបចំកម្មវិធីតវ៉ានេះគឺបានត្រៀមរៀងខ្លួនទាំងនៅតូក្យូទាំងនៅបរិយាញូវយ៉កចង់ដឹងថាតើការវិវត្តចុងក្រោយនៃការដាក់ញត្តិទៅឯទូតឬក៏មន្ត្រីរបស់ជប៉ុននោះបានផលយ៉ាងដូចម្តេចទៅហើយនោះយើងនឹងជួបផ្ទាល់ជាមួយនឹងអ្នកដឹកនាំការតវ៉ានេះទាំងនៅទីក្រុងញូវយ៉កនិងនៅឯតូក្យូតែម្ដងបាទជម្រាបសួរលោកហៃវ៉ាណានិងលោកអង្គរទីបាទសូមជម្រាបសួរបងប្អូនណារ៉េតហើយបងប្អូនវណ្ណាផងដែរបាទឥឡូវនេះផ្ដើមចេញពីលោករដ្ឋធីមុនដោយសារតែព្រឹត្តិការណ៍នៅឯបរិយាញូវយ៉កធ្វើមុននៅថ្ងៃទី16ខែមិថុនាមានអ្នកចូលរួមបន្តិចជាង500នាក់ទេហើយក៏បានហែជាក្បួនអីទៅដល់បេសកស្ថានបេសកកម្មអចិន្ត្រៃយ៍របស់ប្រទេសជប៉ុននៅឯក្បែរស្នាក់ការរបស់ UN នឹងតែម្ដងដោយសារតែថ្ងៃនោះគឺជាថ្ងៃសៅរ៍ដូច្នេះពុំមានការចេញមកទទួលញាតិទេគ្រាន់តែជាការដង្ហែដើម្បីផ្ញើសារឲ្យឮដល់ពិភពលោកចុះថ្ងៃនេះដែលថ្ងៃច័ន្ទនេះដែលថាក្រុងនឹងទៅដាក់ញាតិផ្ទាល់ទៅជួបមន្ត្រីជប៉ុនលោករដ្ឋីការវិវត្តនោះដល់ណាហើយបាទបាទយើងបានរៀបញាត់បានរៀបចំសពចប់សពគ្រប់អស់ហើយហើយយើងបានទទួលហត្ថលេខាជាង3000ហត្ថលេខាដើម្បីយកទៅបកគោជូនមន្ត្រីជាន់ខ្ពស់របស់ប្រទេសជប៉ុនប្រចាំអង្គការសហវិជាតិយើងមានចំណាត់ជួបជាមួយគេមក3រសៀលថ្ងៃនេះហើយដោយសារតែជាប់រវល់សភាបានបន្តបានចាញ់ហើយចប់ហើយយើងធ្វើដំណើរទៅបរិយាយកបាទបាទអរគុណលោករដ្ឋីសង្ឃឹមថាមិនជឿពេលពេកទេនៅក្នុងការដែលទៅជូនញាត់នេះតើខ្លឹមសារនៃញាត់នេះដូចបងប្អូនដែលចូលរួមនៅក្នុងការតវ៉ាអ្នកតវ៉ានោះបានបញ្ជាក់ច្បាស់ហើយលោករដ្ឋីខ្លួនឯងក៏បានថ្លែងដែរគឺចង់ឲ្យប្រទេសជប៉ុនហ្នឹងគឺដកការគ្រប់គ្រងការបោះឆ្នោតនិងឲ្យមានគណៈបកនយោបាយចូលរួមជាពិសេសគឺគណៈបកប្រឆាំងនឹងបានវិលទៅរកការបោះឆ្នោតមួយឲ្យបានចូលរួមការបោះឆ្នោតនៅពេលខាងមុខបើមិនដូច្នេះទេនឹងសូមឲ្យជប៉ុនហ្នឹងគឺផ្ដាច់ការគ្រប់គ្រងឬក៏មិនទទួលស្គាល់លទ្ធផលបោះឆ្នោតនឹងទាំងស្រុងតើនេះនៅតែជាខ្លឹមសារដដែលទេលោករដ្ឋីបាទបាទនេះនៅតែជាខ្លឹមសារដដែលទេដោយសារតែយើងយល់ថាដោយសារតែករណីប្រទេសជប៉ុនហ្នឹងនៅគ្រប់គ្រងនៃការបោះឆ្នោតខែថ្ងៃ29ខែកក្កដាខាងមុខនេះទើបយើងបាននាំគ្នាសុខសួរគ្នាទូទាំងពិភពលោកពីមួយអាទិត្យមួយអាទិត្យដើម្បីទៀមទីឲ្យរដ្ឋាភិបាលជប៉ុនគិតឡើងវិញនៅអ្វីដែលគេកំពុងធ្វើនេះអាចនាំពំនៅលទ្ធិដាច់ការចូលទៅប្រទេសកម្ពុជាវិញអញ្ចឹងយើងធ្វើម៉េចបើសិនជាប្រទេសជប៉ុនចង់ផ្ដល់ជំនួយទាល់តែគេនឹងរញចានឲ្យរដ្ឋាភិបាលលោកហ៊ុនសែនដោះលែងលោកប្រធានគណៈកម្មមុនការបោះឆ្នោតឲ្យគណៈបក្សប្រជាជាតិមានសិលភាពឡើងវិញដើម្បីបន្តការបោះឆ្នោតប្រចាំយកក្អីអំពីសម្រាប់ចំណេញពីប្រជាពលរដ្ឋខ្មែរមុនការបោះឆ្នោត
ដោះលែងអ្នកទោសមនសិការជាតិព្រមទាំងថ្នាក់ដឹកនាំទាំង18អ្នកឲ្យចេញផុតពីគុកនយោបាយដើម្បីឲ្យចូលរួមក្នុងការបោះឆ្នោតជាមួយគណៈប្រជាជនឬគណៈប្រជាជនក្នុងខែ7ថ្ងៃទី29ខាងមុខនេះអញ្ចឹងមកថាមានការរួបរងពីគណៈបកធំជាពិសេសគណៈបកស្គូជាតិទេយើងស្នើពរដាច់ខាតឲ្យប្រជាជនដកផ្ដាច់ការជំនួយទៅដល់កោជបបាទជាបន្តលោកអង្គរាធិតាមពិតទៅការបោះឆ្នោតជាតិនៅថ្ងៃទី29ខែកក្កដាឆ្នាំ2018នេះគឺត្រូវបានសហគមន៍អន្តរជាតិនឹងថ្កោលទោសនិងព្រមានរួចជាស្រេចទៅហើយមិនទទួលស្គាល់ទេលើកលែងតែប្រទេសជប៉ុនមួយគត់ដែលនៅក្នុងរយៈពេលចុងក្រោយនេះគឺតាំងពីការរំលាយគណៈបក្សសង្គ្រោះជាតិហ្នឹងគឺនៅតែបន្តគ្រប់គ្រងទៅដល់កូជបការគ្រប់គ្រងទៅដល់កូជបនេះក៏ជប៉ុនបានបញ្ជាក់ចំហដែរថាគឺដើម្បីធ្វើឲ្យការរៀបចំការបោះឆ្នោតមួយដែលអាចប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ជាការចង់បានរបស់ប្រទេសជប៉ុនតែទោះជាយ៉ាងនេះក្តីនៅក្នុងនោះគឺអង្គការ Unfrel ដែលឃ្លាំមើលការបោះឆ្នោតជារួមតែម្ដងចេញរបាយការណ៍លម្អិតមួយអំពីការវាយតម្លៃនៃការបោះឆ្នោតនោះក៏បានបញ្ជាក់ទៅហើយមានដល់ទៅ4ចំណុចនោះហើយចំណុចដែលធំដូចបានផ្សាយមុននេះបន្តិចហ្នឹងគឺថាការបោះឆ្នោតនេះគ្មានភាពសេរីត្រឹមត្រូវនឹងយុត្តិធម៌ទេកុំថាឡើយតែសង្គ្រោះជាតិនឹងបានត្រូវបានអនុញ្ញាតឲ្យចូលរួមបោះឆ្នោតវិញក៏ដោយនេះសូម្បីថាពេលនេះឲ្យសង្គ្រោះជាតិចូលរួមហ្នឹងក៏នៅតែការបោះឆ្នោតនឹងគ្មានភាពសេរីត្រឹមត្រូវនឹងយុត្តិធម៌ដែរដោយសារអីប្រព័ន្ធផ្សព្វផ្សាយក៏រឹតត្បិតប្រព័ន្ធគណៈបកនយោបាយក៏រឹតត្បិតការបណ្ដេញទៅទុកបុកម្នេញចាប់ប្រធានគណៈបកសង្គ្រោះជាតិឲ្យការដែលមិនបានចូលរួមប្រគល់បច្ចេកញទាំពេលវេលាស្មារតីគ្នាអីអញ្ចឹងតើចំពោះលោកអង្គរាធិបើសិនជាឲ្យជប៉ុនដកឬក៏ជប៉ុនមិនដកការឬឧទាហរណ៍ថាជប៉ុនដាក់សម្ពាធទៅឲ្យគណៈបក្សសង្គ្រោះជាតិចូលរួមវិញតើមានន័យយ៉ាងដូចម្ដេចបើសិនជាអង្គការមួយធំដែរថាទោះសង្គ្រោះជាតិចូលរួមនៅពេលនេះក៏ដូចជានៅតែមិនទាន់មានភាពសេរីត្រឹមត្រូវនឹងយុត្តិធម៌ផងនោះបាទត្រឹមត្រូវព្រោះថាយើងថាសេរីត្រឹមត្រូវនឹងយុត្តិធម៌ទាល់តែអនុញ្ញាតឲ្យគូបតិបៈនឹងមានពេលវេលាគ្រប់គ្រាន់ដើម្បីរៀបចំគណៈកម្មការរបស់គេហើយរៀបចំធម្មតាមានប្រព័ន្ធផ្សព្វផ្សាយត្រឹមត្រូវទោះបីយើងដឹងថាបើសិនជាមានការបោះឆ្នោតយើងបើយើងចូលការបោះឆ្នោតយើងនឹងឈ្នះយើងដឹងហើយក៏ប៉ុន្តែដើម្បីភាពត្រឹមត្រូវចរិតធម៌យើងដាច់ខាតទៅទុកឱកាសទុកពេលវេលាសមរម្យណាមួយដើម្បីទុកឲ្យគណៈបកផ្សេងៗរួមទាំងគណៈបកសពុជិនឲ្យមានសពលភាពក្នុងការរៀបចំមានសារពេលវេលាការរៀបចំត្រឹមត្រូវបើសិនយើងគ្មានការរៀបចំត្រឹមត្រូវទេអត់ទៅយើងឆ្លះឆោតក៏ការបោះឆ្នោតក៏មិនត្រឹមត្រូវយុទ្ធភ័ព្ទចំពោះអ្នករបស់ឆ្នោតទី1ទី2ចំពោះគោលយើងផ្ដល់ប្រជាជនទាំងអស់គ្នាថាការបោះឆ្នោតត្រឹមត្រូវយុទ្ធភ័ព្ទលើកលែងតែយើងទាំងអស់គ្នាព្រមព្រៀងពោលគឺថាអ្វីដែលគណៈបក្សប្រជាជនប្រើតឡាការមិនយុទ្ធភ័ព្ទមកគ្រប់សង្កត់លើលទ្ធិប្រជាធិបតេយ្យហ្នឹងគឺសូមខ្ញុំឲ្យដោះលែងឡើងវិញឲ្យទុកពេលវេលាឲ្យយើងមានការផ្សព្វផ្សាយត្រឹមត្រូវមានប្រព័ន្ធផ្សព្វផ្សាយត្រឹមត្រូវអនុញ្ញាតឲ្យប្រជាពលរដ្ឋហ្នឹងមានការជួបប្រជុំសារឡើងវិញតាមបែបថានលទ្ធិប្រជាធិបតេយ្យហើយធ្វើទុកពេលវេលាឲ្យថ្នាក់ដឹកនាំយើងរៀបចំត្រង់ទីការបោះឆ្នោតសំរុំទៅតាមពេលវេលាជាពិសេសគណៈកម្មការជាតិជាកម្មការបោះឆ្នោតនោះទៅតែបកលជូនទៅឲ្យទុកនាទីក្អីជូនគណៈបក្សប្រជាជាតិឡើងវិញដើម្បីយើងត្រៀមខ្លួនក្នុងការរៀបចំធ្វើការបោះឆ្នោតដល់ត្រឹមត្រូវយុត្តិធម៌តាមការព្រមព្រៀងពីគ្រប់គណៈបក្សទាំងអស់ដែលចូលរួមតាមការព្រមព្រៀងយល់ព្រមទៅតាមសហអង្គការសហប្រជាជាតិផងដែរបាទជាពិសេសប្រទេសមហាលេខីដែលជាអ្នកបង្កើតឲ្យមានការបោះឆ្នោតត្រឹមត្រូវយុត្តិធម៌កាលពីឆ្នាំ1991អញ្ចឹង1993អញ្ចឹងយើងដាច់ខាតទៅរកទងទ្រីណាមួយដែលសមរម្យទាំងអស់គ្នាព្រមទាំងអស់គ្នាដើម្បីយើងរៀបចំការបោះឆ្នោតណាមួយដែលត្រឹមត្រូវហើយយុត្តិធម៌ទាំងអស់គ្នាបាទបាទលោករដ្ឋាភិបាលខ្ញុំស្លេះលោកបន្តិចសិនហើយខ្ញុំទៅជួបលោកហៃវណ្ណាវិញនៅឯប្រទេសជប៉ុនដែលអ្នកគ្រប់គ្រងនោះគឺសន្ធឹកមែនតើគឺរហូតដល់ទៅជាង1000នាក់ការរៀបចំការតវ៉ាដែលប្រជាពលរដ្ឋដែលធ្វើដំណើរមិនចិត្តទេគឺអ្នកខ្លះនោះមករហូតតាំងពីភៀកពីយប់នៃប្រទេសជប៉ុននៅប៉ែកខាងជើងឈៀងទៅខាងលិចនោះគឺបានន័យថាតាំងពីខេត្តហ្វូគូស៊ីម៉ារហូតអ្នកខ្លះមកនៅខាងភៀកឯនិរដីឯនេះវិញនៅ3-400គីឡូដីពីតូក្យូណែនៅម្ដុំណាកូយ៉ាក៏ដូចជា IGA អញ្ចឹងអ្នកដែលចូលរួមភៀកច្រើនបំផុតគឺជាយុវជនតើលោកហៃវណ្ណាក្នុងការប្រមូលពួកគាត់ឲ្យមកចូលរួមនៅក្នុងការតវ៉ាហើយសុទ្ធតែជាយុវជនដែលជាកម្លាំងស្នូលនៅក្នុងការផ្លាស់ប្ដូរប្រទេសមួយបែបនេះ
លោកចាប់អារម្មណ៍យ៉ាងដូចម្ដេចគឺក្នុងការដឹកនាំក្រុមនេះបានមកចូលរួមនៅក្នុងថ្ងៃនោះបាទបាទតាមភេទដែលយើងទទួលបានអ្នកចូលរួមជាច្រើនគាត់មានអាយុចន្លោះពី20ទៅ30ឆ្នាំហើយបាទខ្ញុំទៅ31ទីហើយការដែលខ្ញុំចូលរួមក្នុងការនយោបាយក្នុងព្រឹត្តិការណ៍នយោបាយហ្នឹងតាំងពីឆ្នាំ2015គឺមានការគម្រាមកំហែងដល់ក្រុមគូសាររបស់ខ្ញុំដើម្បីបំបិតមាត់ខ្ញុំកុំឲ្យខ្ញុំឈប់ធ្វើរឿងរបស់ហ្នឹងប៉ុន្តែសូម្បីតែយើងតែជាយុវជនមកចូលរួមម្សិលមិញហ្នឹងក៏គាត់ត្រូវបានគេគម្រាមកំហែងដល់ក្រុមគូសារគាត់នៅផ្ទះនោះអញ្ចឹងហើយធ្វើឲ្យគាត់ហ្នឹងមានតែកិតកាត់តែខ្លាំងអញ្ចឹងដល់ពេលដែលយើងមានគេហៅថាកំហឹងកាន់តែខ្លាំងការគ្រប់គ្រងដើម្បីចង់បានសិទ្ធិសេរីភាពហ្នឹងគឺកាន់តែខ្លាំងអញ្ចឹងបើសិនបើយើងនៅតែងៀមយើងអប្រមធ្វើការឬបំរាស់ដើម្បីរកសេរីភាពតែគិតថានឹងមានភាពលំបាកលំបិនតាមចូលទៅទៀតអញ្ចឹងហើយយុវជនគឺមិនអាចរៀបរៀងគាត់បានទេបាទអញ្ចឹងហើយគឺពួកគាត់គឺចង់ឲ្យមានការផ្លាស់ប្ដូរដូច្នេះឆន្ទៈរបស់គាត់គឺមោះមុតសម្បើមណាស់អញ្ចឹងហើយទើបជាអាចបានធ្វើឲ្យគាត់ឲ្យចូលរួមបានយ៉ាងច្រើនសន្ធឹកបែបនេះលោកហៃវណ្ណាដូចលោកបានបញ្ជាក់ទៅហើយនៅក្នុងព្រឹត្តិការណ៍នេះគឺជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដែលលោកចាត់ទុកថាមានការតវ៉ាទ្រង់ទ្រីធំហើយមានការជួយសម្រួលនៅក្នុងការធ្វើបាតកម្មនឹងពីមន្ត្រីប៉ូលីសរបស់ទីក្រុងតូក្យូហើយក៏មានប្រព័ន្ធសារព័ត៌មានធំធំនៅក្នុងប្រទេសជប៉ុនដូចជា NHK ចុះទៅយកព័ត៌មានផ្ទាល់នៅទីនោះហើយលោកក៏បានលើកឡើងថាញាត់ក៏បានត្រៀមដែរមិនបានទាន់ដាក់នៅថ្ងៃដែលធ្វើការតវ៉ាទេគឺគ្រោងនឹងដាក់នៅឯចុងខែតែញាត់នេះមកដល់ពេលនេះនឹងប្រមូលស្នាមចុះហត្ថលេខានិងស្នាមមេដៃបានដល់ណាហើយហើយខ្លឹមសារសំខាន់ស្រដៀងគ្នានឹងអ្វីដូចនៅបូរីញូវយ៉កដែរទេបាទបាទជាការពិតណាស់គឺខ្លឹមសារនៃញាត់គឺស្រដៀងទៅនឹងបូរីញូវយ៉កដែរហើយអ្នកដែលមកចូលរួមហ្នឹងគឺជាង1000នាក់ហើយតាមភេទដែលទទួលបានហ្នឹងរហូតដល់1300នាក់ប៉ុន្តែអ្នកដែលមកមិនទាន់ហ្នឹងគឺប្រហែលជា30ទៅ50នាក់ទៀតអញ្ចឹងយើងបានចំនួនតួលេខហ្នឹងគឺ1300ទៅ400ហើយអ្នកដែលគ្រប់គ្រងញ៉ាត់ប៉ុន្តែចំពោះអ្នកដែលមិនទាន់បានមកចូលរួមក្នុងការគ្រប់គ្រងញ៉ាត់ហ្នឹងមិនបានមកចូលរួមការបដិកម្មហ្នឹងគួរគាត់អាចផ្ដល់ឈ្មោះដើម្បីធ្វើឲ្យសម្លេងញ៉ាត់ហ្នឹងមានការគំត្រូវកាន់តែច្រើនហើយចំពោះស្ថានីយញ៉ាត់នឹងផងដែរគឺយើងប្រហែលជានឹងកែអត្តន័យមិនទួចបាទព្រោះយើងយល់ឃើញថាប្រទេសជប៉ុនគឺជាប្រទេសមួយដែលចង់ឲ្យឃើញមានការផ្សះផ្សាជាតិកម្មរូបបរងជាតិចង់ឃើញខ្មែរយើងមានការបន្តអយ្យបតដើម្បីរត់ដំណោះស្រាយជូនប្រទេសកម្ពុជាយើងហើយខ្ញុំនៅតែមានជំនឿចិត្តថាប្រទេសជប៉ុនគាត់ធ្វើអ្វីគឺមានការគុតមុតល្អណាស់អញ្ចឹងទោះបីជាគាត់មិនទាន់ប្រកាសជាផ្លូវការថាគាត់នឹងមិនទទួលយកការបោះឆ្នោតនេះក៏អរគុណចឹងមែនក្តីប៉ុន្តែយើងនៅសល់រយៈពេលមួយខែកន្លះទៀតអញ្ចឹងគាត់អាចនឹងនីតិចុងក្រោយគាត់អាចនឹងប្រកាសមិនទទួលស្គាល់ការបោះឆ្នោតហើយគាត់នឹងប្រកាសថាគាត់នឹងមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតនេះគឺជាការសង្កេតរបស់ខ្ញុំពីព្រោះខ្ញុំដូចដែលយើងឃើញអញ្ចឹងនៅសហរដ្ឋអាមេរិកគេកំពុងដាក់ទណ្ឌកម្មទៅលើមន្ត្រីធំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអញ្ចឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅពេលដែលប៉ះតាំងបាយគាត់ផ្ទាល់គឺគាត់នឹងរសើបហើយនៅពេលដែលគាត់រសើបខ្ញុំគិតថាគាត់អាចនឹងវល់មករកតុកចោចាបានបាទអញ្ចឹងហើយបើសិនជាបាទអូខេបាទសំទោសដែលកាត់លោកបន្តិចអញ្ចេះតកតងជាមួយនឹងការដែលធ្វើការតវ៉ាសាលឺដល់ហើយប៉ះពាល់ដល់ឆ្នាំបាយលោកនាយករដ្ឋមន្ត្រីប្រតិកម្មគឺមានច្រើនណាស់កន្លងមកនេះគឺគ្រាន់តែសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មទៅលើលោកហ៊ីងប៊ុនហៀងដែលជាមេកងអង្គរៈរបស់លោកនោះគឺថាប្រតិកម្មស្រោចគ្រប់ទិសទីពីស្ថាប័នរដ្ឋាភិបាលបន្តតាមគ្នានៅក្នុងការគ្រប់គ្រងជំហររបស់ភាពស្អាតស្អំរបស់លោកហ៊ីងប៊ុនហៀងបើទោះបីជាសហរដ្ឋអាមេរិករកឃើញអំពីរបាយការណ៍រំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរយ៉ាងណាក្តីក៏ប៉ុន្តែនេះមិនមានអីជាការភ្ញាក់ផ្អើលទេដោយសារតែជំហររបស់របបលោកហ៊ុនសែនឲ្យតែមានអ្នកណារិះគន់អ្វីអំពីគាត់ហ្នឹងគឺប្រតិកម្មមុនដំបូងគឺចេញមកប្រតិកម្មតបដើម្បីជាការការពារជំហរហ្នឹងនេះគឺជាភាពធម្មជាតិរបស់
របបលោកហើយប៉ុន្តែខ្ញុំចង់ជម្រាបសួរអំពីរឿងការដាក់ញត្តិនេះវិញបើសិនជាការធ្វើតវ៉ាដោយលោករដ្ឋាភិបាលនៅឯខាងបរិយាញូវយ៉កនេះគឺស្ថានបេសកកម្មអចិន្ត្រៃយ៍របស់ជប៉ុននៅឯអង្គការសហប្រជាជាតិវាចិត្តបេះដូងនៃពិភពលោកទៅហើយព្រោះអង្គការសហប្រជាជាតិក៏ប៉ុន្តែនៅឯប្រទេសជប៉ុនទីក្រុងតូក្យូឯណោះវិញកណ្ដាលបេះដូងរបស់ប្រទេសជប៉ុនតែម្ដងដោយសារតែជប៉ុននៅនឹងប្រទេសនៅនឹងតើញត្តិរបស់លោកនេះគ្រងយកទៅដាក់មន្ត្រីខាងណាគឺក្រសួងការបរទេសមែនទេបាទបាទយើងគ្រងយកទៅជូនមន្ត្រីការបរទេសនៅក្រសួងការបរទេសហ្នឹងបាទហើយគាត់នឹងយកញត្តិហ្នឹងទៅបញ្ជូនទៅដល់រដ្ឋមន្ត្រីក្រសួងការបរទេសផ្ទាល់តែម្ដងបាទអរគុណខ្ញុំងាកមកលោករដ្ឋាភិបាលវិញលោករដ្ឋាភិបាលលោករដ្ឋាភិបាលគឺញត្តិរបស់លោកម៉ោង3នេះគឺគម្រោងយកទៅដាក់ដល់មន្ត្រីហើយមន្ត្រីទូតនោះគេបានសន្យាអ្វីខ្លះទៅហើយថានឹងទទួលញត្តិនេះហើយគេមានបានជម្រាបលោកអ្វីលម្អិតទៀតទេបាទបាទយើងមិនមែនចាំតែយកញត្តិទៅគេចេញមកទទួលយើងចូលទៅជួបជាមួយគេផ្ទាល់តែម្ដងបាទយើងមានគណៈប្រតិភូយើងនឹងចូលជួបជាមួយគេនៅក្នុងបរិយអរក្រុមអង្គការសហប្រជាជាតិហើយបន្តមកយើងនឹងចូលជួបជាមួយនឹងបុគ្គលិកដែលធ្វើការនៅអង្គការសហប្រជាជាតិរបស់ប្រទេសជប៉ុនផងដែរនៅឯទីស្នាក់ការផ្ទាល់របស់ប្រទេសជប៉ុនបាទនៅទីក្រុងញូវយ៉កអញ្ចឹងយើងមិនប្រកូលញ៉ាត់ទេយើងជួបគេផ្ទាល់តែម្ដងបាទលោករដ្ឋីខ្ញុំចង់ជូនឱកាសលោកប្រហែលជាមួយនាទីចុងក្រោយមុននឹងជម្រាបលាពីលោកហ្នឹងគឺតើសារអ្វីខ្លះដែលលោកចង់ផ្ញើជូនទៅអ្នកតវ៉ាក៏ដូចជាប្រជាពលរដ្ឋខ្មែរហើយនឹងប្រទេសជប៉ុនដើម្បីជាសារបន្តទៅទៀតអំពីការប្រឹងប្រែងតវ៉ានេះបាទបាទខ្ញុំសូមអរគុណជាពិសេសដល់ក្មួយវណ្ណាដែលខិតខំធ្វើការបានយ៉ាងល្អនៅប្រទេសជប៉ុនយើងពឹងផ្អែកលោកប្អូនហើយដែលជាផ្នែកជាចំណុះដែលអាចរញ្ចាំប្រទេសជប៉ុនឲ្យដឹងអំពីទឹកចិត្តរបស់យើងជាខ្មែរដូចគ្នានៅខាងក្រៅប្រទេសហ្នឹងត្រូវរញ្ចាំទៅម៉េចបញ្ឈប់ជាបន្ទាន់បើសិនជាប្រទេសកម្ពុជារដ្ឋាភិបាលប្រទេសកម្ពុជានៅតែបន្តការបោះឆ្នោតដោយមិនត្រូវទៅដោយមិនត្រឹមត្រូវយុត្តិធម៌ដោយគ្មានការចូលរួមពីគណៈបក្សសង្គ្រោះជាតិហើយគ្មានការដោះលែងលោកកឹមសុខាហើយនិងគណៈទោសនយោបាយទាំងប្រមាណទាំង110ទាំង95រូបព្រមទាំងអនុញ្ញាតអសិទ្ធិភាពឡើងវិញនៅរដ្ឋាភិបាលត្រៃក្នុងការបញ្ចេញមតិក្នុងការធ្វើនយោបាយឡើងវិញនៅសារសារព័ត៌មានក៏ដូចជាអ្នកទូនយោបាយចាំ118ណងដែរនេះគឺជាការសំខាន់ណាស់បើសិនមិនបានទេសូមថ្មីឲ្យប្រទេសជំនួយបច្ចុប្បន្នជំនួយជាបន្តដល់ការរៀបចំការបោះឆ្នោតឆ្នាំ2029ខែកក្ដាខាងមុខនេះហើយជាពិសេសសូមស្នាប់ប្រាប់បងប្អូនយើងនៅក្នុងប្រទេសវិញផងថាក្នុងនាមយើងជាខ្មែរនៅក្រៅប្រទេសយើងមិនអាចអបដៃឈរស្គៀមមើលទុកលំបាករបស់ប្រទេសកម្ពុជាយើងត្រូវរងគ្រោះនៅការអំពើជាជនឃើញការឃើញសេរីភាពអង្គការចេញមតិឃើញសេរីភាពអង្គការធ្វើនយោបាយនេះយើងខិតខំយូរហើយដើម្បីធ្វើឲ្យលទ្ធិប្រជាធិបតេយ្យពិតចូលមកប្រទេសកម្ពុជាឥឡូវនេះលទ្ធិប្រជាធិបតេយ្យគឺត្រូវដកមកអវិញអស់ហើយម្ល៉េះហើយយើងនឹងទាមទារខំតស៊ូយ៉ាងមុតមមធ្វើមិនឲ្យអន្តរជាតិចូលរួមជាមួយយើងដើម្បីយកមិនឲ្យលទ្ធិប្រជាធិបតេយ្យបើត្រឡប់មកប្រទេសកម្ពុជាជាងហើយយុទ្ធនាការមិនបាយស្អាតសូមបងប្អូនសូមចាំជានិច្ចថាទោះបីតែគេជិះជាន់ក្នុងផ្នែកនយោបាយរបស់យើងក្តីក៏ប៉ុន្តែមតិរបស់យើងមនសិការរបស់យើងគេមិនអាចទិញបានយន្តការមកហើយសូមបងប្អូនការវិធានាក្នុងរយៈពេលខ្លីវាច្រើនជាងការវិធានាក្នុងរយៈពេលវែងឆ្ងាយមកហើយការតស៊ូសំខាន់ណាស់ចំពោះបងប្អូនដែលនៅក្នុងប្រទេសយើងដឹងថាបងប្អូនជួបប្រទះនៅផលបច្ច័នក៏ប៉ុន្តែបើសិនណាយើងមិនរួមរូបគ្នាទេមិនតស៊ូទាំងអស់គ្នាទេយើងប្រកាសជាមានការរងទុក្ខវិធានាកាន់តែវែងឆ្ងាយតរទៀតនេះជាធ្វើដើម្បីទុកឲ្យកូនចៅយើងចំនួនចៅឲ្យគ្នារស់នៅដោយមានសុខភាពល្អមានសេរីភាពល្អក្រោមការដឹកអ្នកដឹកនាំដ៏ល្អដែលយើងទាំងអស់គ្នាពេញចិត្តអញ្ចឹងហើយយុទ្ធនាការរៀបដៃស្អាតសូមបងប្អូនចាំរកកណាយើងប្រឡាក់បើសិនជាគ្មានគណៈបក្សសង្គ្រោះជាតិចូលវិញទេគឺថាមានន័យថាយើងទាំងអស់គ្នាគួរតែនាំគ្នាធ្វើឲ្យមួយដកខ្លួនឆ្ងាយចំពីការបោះឆ្នោតពោលថាទោះបីមានគណៈបក្សសង្គ្រោះជាតិចូលហើយគេនៅលួចបានចុះទំនាំតែគណៈបក្សសង្គ្រោះជាតិមិនចូលរួមវិញតើវាយ៉ាងម៉េចទៅវិញអញ្ចឹង3 4លានអ្នកដែលមិនចូលរួមការបោះឆ្នោតគឺជាសញ្ញារបស់គណៈបក្សប្រជាសង្គ្រោះជាតិហើយបាទសូមអរគុណច្រើនខ្ញុំងាកទៅលោកហៃវណ្ណាលោកហៃវណ្ណាសារអ្វីដែលលោកគិតថានឹងផ្ញើទៅជាចុងក្រោយនេះនៅក្នុងបទសម្ភាសន៍នេះទៅខាងរដ្ឋាភិបាលជប៉ុនក៏ដូចជាអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិនៅឯតូក្យូក៏ដូចនៅឯប្រទេសកម្ពុជាហើយនឹងអ្វីដែលលោកនឹងគិតថាធ្វើបន្តទៀត
បាទជាតំបឋមហ្នឹងគឺខ្ញុំសូមថ្លែងអំណរគុណដល់បងប្អូនប្រជាពលរដ្ឋខ្មែរដែលបានអញ្ជើញមកចូលរួមមហាបដកម្មកាលពីម្សិលមិញបាទខ្ញុំពិតជាមានការត្រេកអរយ៉ាងខ្លាំងនៅពេលដែលឃើញបងប្អូនប្រជាពលរដ្ឋខ្មែរយើងហ្នឹងជាពិសេសគឺយុវជនដែលមានមនសិការស្នេហាជាតិចេះជួយស្អាតជួយកិច្ចការសង្គមបាទហើយខ្ញុំសូមឲ្យបងប្អូនបន្តនៅមនសិការនឹងបន្តបន្ថែមទៀតពីព្រោះរបបផ្ដាច់ការវាលែងអីនឹងបញ្ចប់នៅក្នុងពេលឆាប់ៗហ្នឹងហើយហើយពាក់ព័ន្ធនឹងសារដែលយើងចង់ផ្ញើទៅឲ្យរដ្ឋាភិបាលជប៉ុនពិចារណាហ្នឹងគឺថាយើងចំពោះខ្ញុំនៅតែជឿជាក់ខ្ញុំជឿជាក់ថាប្រទេសជប៉ុនគេនឹងមិននៅជាមួយរបបផ្ដាច់ការនិងជនផ្ដាច់ការទេគេនៅជាមួយនឹងលទ្ធិប្រជាធិបតេយ្យនិងការគ្រប់គ្រងមនុស្សហើយនឹងប្រជាពលរដ្ឋខ្មែរអញ្ចឹងហើយគ្រាន់តែយើងផ្ដល់សារមួយថាប៉ះសិនបើក្នុងករណីណាលោកហ៊ុនសែនមិនព្រមបទុនអិរិយាបថមករោគទុកចោចចាររោគដំណោះស្រាយនិងការផ្សះផ្សាជាតិទេយើងស្នើសុំឲ្យជប៉ុនប្រកាសជាផ្លូវការមិនទទួលស្គាល់ការបោះឆ្នោតមិនទទួលស្គាល់លទ្ធផលការបោះឆ្នោតនៅនីតិចុងក្រោយបាទនេះគឺជាសារដែលយើងចង់ផ្ដាំផ្ញើទៅគាត់ហើយចំពោះសារមួយទៀតដែលខ្ញុំចង់ផ្ដាំផ្ញើទៅបងប្អូនប្រជាពលរដ្ឋខ្មែរដែលកំពុងតែមានវត្តមាននៅក្នុងប្រទេសជាពិសេសគ្រូលោកគ្រូអ្នកគ្រូនិងមន្ត្រីរាជការអ្នកមុខអ្នកការផ្សេងទៀតដូចជាប៉ូលីសទាហានពេទ្យអីហ្នឹងឥឡូវហ្នឹងបើតាមខ្ញុំដឹងគឺថាគាត់កំពុងតែរងសម្ពាធសម្បើមណាស់ពីព្រោះទី1គាត់ចង់ទៅគេនៅផ្ទះមិនទៅបោះឆ្នោតគេគម្រាមគាត់គេនឹងធ្វើនេះធ្វើនោះដាក់គាត់ប៉ុន្តែខ្ញុំចង់ផ្ដាំថាអង្គការដែលយើងនៅសម័យពលពតយើងឲ្យក្មេងលើកំភ្លើងមិនទាន់ផុតពីដីផងគម្រាមយើងរហូតដល់យើងបាក់ស្បាតយើងរើខ្លួនលែងរួចបានយើងចាប់ផ្ដើមចង់រើពេលនោះយើងរើអត់រួចទេឥឡូវហ្នឹងយើងមានបាយញ៉ាំគ្រប់គ្រាន់យើងមានទំនាក់ទំនងតាមប្រព័ន្ធFacebook អីមានគ្រប់តបបែបយ៉ាងហើយយើងមានកម្លាំងពលំមមួនអាចដើរអាចថាអាចហោះបានហេតុអីយើងគ្រាន់តែថាការគ្នាជួយគ្នាម្ដងម្ជើងដើម្បីពួកឲ្យមានការផ្លាស់ប្ដូរជីវិតជំនាញហេតុអីក៏យើងធ្វើបានអញ្ចឹងខ្ញុំស្នើសុំឲ្យអ្នកទាំងអស់គ្នាដែលកំពុងតែមានវត្តមាននៅក្នុងប្រទេសកម្ពុជាកុំខ្លាចជនដាច់ការគម្រាមយើងឲ្យសោះនៅពេលដែលយើងរួមសហការគ្នាមានណាអាចធ្វើយើងបានទេបើយើងធ្វើទាំងអស់គ្នាដោយតែពាក្យស្រោបខ្មែរយើងនិយាយថាចង្កឹះមួយបាច់គេកាច់មិនបាក់ទេបើសិនជាចង្កឹះតែមួយគេកាច់បាក់អញ្ចឹងបើសិនជាយើងកុំទៅទាំងអស់គ្នាទូទាំងសាលាទូទាំងមន្ទីរពេទ្យគ្មានណាហ៊ានមកធ្វើអីយើងទេបាទគឺជាចំណុចដែលខ្ញុំចង់ផ្ដាំផ្ញើដល់បងប្អូនប្រជាពលរដ្ឋខ្មែរដែលកំពុងតែមានសិទ្ធិបោះឆ្នោតប៉ុន្តែកំពុងតែភ័យខ្លាចថាគួរតែធ្វើយ៉ាងម៉េចយើងគួរតែកុំទៅចូលរួមកិច្ចបោះឆ្នោតទុកដៃយើងឲ្យស្អាតកុំទៅចូលដៃចូលជើងជាមួយនឹងជនដាច់ការដើម្បីថែរក្សាប្រទេសជាតិហើយនឹងរបបលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាយើងបាទបាទសូមអរគុណយ៉ាងជ្រាលជ្រៅលោកហៃវណ្ណាក៏ដូចលោកអង្គរទ្ធីផងដែរដែលបានផ្ដល់ឱកាសឲ្យខ្ញុំសម្ភាសន៍នៅពេលនេះបាទសូមជម្រាបលាបាទសូមអរគុណច្រើនបាទសូមអរគុណសូមជម្រាបលាបាទបាទលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងទើបបានស្ដាប់បទសម្ភាសន៍របស់ខ្ញុំបាទជាមួយនឹងលោកអង្គរទ្ធីដែលជាប្រធានគណៈបកសង្គ្រោះជាតិអាមេរិកឬក៏ CNRPA នៅឯទីក្រុង Lowell រដ្ឋ Massachusetts សហរដ្ឋអាមេរិកនិងលោកហៃវណ្ណាដែលជាយុវជនគាំទ្រគណៈបកសង្គ្រោះជាតិដែលដឹកនាំការតវ៉ានៅឯទីក្រុង Tokyo ប្រទេសជប៉ុនកាលពីថ្ងៃទី16និងទី17ការតវ៉ានេះគឺនៅតែមានសន្ទុះឡើងដដែលទេអស់ពីសហរដ្ឋអាមេរិកទៅដល់ប្រទេសជប៉ុនឥឡូវនេះនៅឯសហគមន៍អឺរ៉ុបក៏ពលរដ្ឋខ្មែរនឹងគ្រោងធ្វើការតវ៉ាធំមួយដែរនៅថ្ងៃទី22ខែមិថុនាខាងមុខចំណែកឯនៅឯប្រទេសកូរ៉េខាងត្បូងឯនោះវិញក៏អ្នកដែលគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិនិងអ្នកនយោបាយប្រជាធិបតេយ្យនឹងធ្វើមហាបាតកម្មធំមួយនៅឯទីក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងនោះតែម្ដងគឺនៅថ្ងៃទី24ខែមិថុនានេះដែរបាទលោកនាងទៅតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមូនារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា